ការដែលខ្ញុំនិយាយគឺមិនមែនរឿងលេងសើចទេគឺជារឿងកពឹសឡើងពងលើកពូលភ្នំអញ្ចឹងខ្ញុំសូមនិយាយមកទៅមិនមែនតែតាសក់សទេហើយក៏មិនមែនតែតាមភ្នំត្បែងទេដែលធ្វើទង្វើអសិលធម៌គឺគឺមានកូនសិស្សរបស់គាត់ក៏ធ្វើទង្វើអសិលធម៌ដែរអញ្ចឹងគាត់រួមបាក់រួមពួករួមរួមដៃគ្នាបិទបាំងនៅរឿងការពិតអីចឹងទៅយល់ទេអញ្ចឹងហើយខ្ញុំត្រូវតែមានសិទ្ធិនិយាយខ្ញុំត្រូវតែមានសិទ្ធិនិយាយឲ្យបានច្បាស់ថាអូបាក់អ្នកឯងពិតជាធ្វើទង្វើថោកទាបទង្វើអសិលធម៌ទង្វើដែលមិនគប្បីត្រូវឲ្យមានណាមិនគប្បីត្រូវឲ្យគេគោរពថាអ្នកឯងគឺជាអ្នកសិលអ្នកធម៌អ្នកអាអ្នកទេសនានៅក្នុងការឡាយយល់ទេបាក់របស់គាត់នឹងកូនចៅរបស់គាត់នឹងក៏ធ្លាប់ធ្វើបាបស្រីស្រីដែលដែលគ្នាឈឺគ្នាមិនដឹងថាគ្នាកាត់អីគ្នាដឹងតែម្យ៉ាងថាគ្នាត្រូវបោះគេគ្នាចង់រោសិលគ្នាចង់គ្នាចង់ទៅបួសស្រីស្រីប៉ុន្តែកូនសិស្សរបស់លោកឪសក់សភ្នំត្បែងនឹងគឺបានបំពេញទៅលើរូបរាងកាយគេទៀតយល់អត់ហើយមិនមែនតែម្នាក់ទេណាហើយកន្លែងលោកឪកន្លែងលោកតាសក់សភ្នំត្បែងគឺចិញ្ចឹមបុគ្គលខិលខូចជាច្រើនអ្នកដែលឲ្យតែឃើញស្រីស្រីទៅគឺចង់តែបំពេញលើរូបរាងកាយគេហ្មងហើយចោតថាគ្នាបែកគ្នារត់ចាឆ្លេចាឆ្លាមិនឲ្យគ្នារត់ម៉េចឪពុកណែឯងចង់បំពេញលើរូបរាងកាយគ្នាមិនឲ្យគ្នារត់ពូនណាម៉េចសួរមិនឲ្យគ្នារត់កិច្ចមិនឲ្យគ្នារត់ពូនមិនឲ្យធ្វើលេសជូនគ្នាទៅទៀតចេះចុះតាមពិតជូនគេទៅទេសនៈមើលតែគ្រូលោកឪទៅបានហើយមើលតែគ្រូលោកតាសក់សភ្នំត្បែងទៅបានហើយឡាយចេញតែពីទេសនៈទេអញ្ចឹងសិស្សរបស់គាត់ក៏យកគំរូទៅតាមគាត់ដែរយកគេទៅថាជូនគេទៅផ្ទះទៅអីយកគេទៅទេសនៈធ្វើបាបរូបរាងកាយគេអ្នកខ្លះគេអត់និយាយគេអត់ហ៊ាននិយាយទេស្រីស្រីអត់ហ៊ាននិយាយទេហើយនិយាយដើមគ្នាអូមីនេះមិនមែន100ធម៌100សិលទេមីនេះ100តែប្រុសទៅនិយាយភាសាអញ្ចឹងបានអូមីនឹងអត់ល្អទេមីនឹងមករោប្រុសមកអីណាណីមករោតែឈ្មោលមកមិនមែនមកសុំសិលសុំធម៌សុំអាទេទៀងដែលការពិតគ្នាទៅឲ្យអ្នកឯងស្រោចទឹកឲ្យទៅឲ្យអ្នកឯងដោះអំពើដោះអំពន់ឲ្យតែអ្នកឯងបំពេញលើរូបរាងកាយគ្នាហើយកូនសិស្សគាត់គឺមានទង្វើបែបនឹងមែនអាណាខ្ញុំនិយាយប៉ុន្តែគ្នាម្ចាស់ម្ចាស់ដើមម្ចាស់ដើមដែលដែលគ្នាជួបរឿងនឹងគ្នាហ៊ាននិយាយទេគ្នាខ្មាស់គេព្រោះគ្នាវាជួបទុកផ្ទូនផ្ទូនទៅហើយតែឲ្យគាត់ដោះឲ្យមិនចំជាដោះថែមមកតង់ទៀតយល់អត់ណាអានឹងនិយាយពីរឿងកូនសិស្សគាត់វិញហើយលោកឪនឹងក៏កាន់ជើងកូនសិស្សណាកាន់ជើងសាហាវរហូតដល់បន្ទោសអឺអ្នកជំងឺថាមកពីមីនឹងវាខ្វះប្រុសពីទៅអញ្ចឹងវិញអានេះភាសាភាសាចេញពីអាស្រមនឹងហ្មងហើយគាត់ចូលចិត្តចិញ្ចឹមអាបុគ្គលសិស្សមិនល្អនឹងខ្លាំងណាហើយដល់ពេលដែលយើងនិយាយការពិតយើងចេញមកនិយាយការពិតថាយើងនេះគេជួលប្រហែលអីប្រហែលទៅនិយាយចោតថាចោតយើងឲ្យហើយកុំឲ្យគេទាំងអស់គ្នាជឿសម្ដីយើងអីចឹងទៅសាហាវខ្លាំងណាស់បាក់នឹងណាបាក់ឧតាំងនឹងសាហាវឲ្យតែបាក់ចេញពីភ្នំត្បែងគួរតែយល់ហើយ។